បាទសួស្តីទាំងអស់គ្នាបាទសំណួរដែលលើជារឿងរាល់ថ្ងៃបងមានកុំព្យូទ័រសម្រាប់ធ្វើការ design គូប្លង់អត់បងមានកុំព្យូទ័រសម្រាប់ធ្វើការលេង game អត់បាទអញ្ចឹងថ្ងៃនេះដើម្បីកុំឲ្យបងប្អូនបាទសួរនៅសំណួរដដែលយើងធ្វើការនាំចូលនៅ promotion ថ្មីមួយបាទកុំព្យូទ័រមួយ model ដែលមានឈ្មោះថា Dell បាទ Precision M4800ដែលជាប្រភេទកុំព្យូទ័រដែលមាន VGA ដាច់ 2G ប្រភេទ Nvidia ជាប្រភេទកុំព្យូទ័រដែលមាន CPU Core i5 ចំនួនទី4310ដែលមានល្បឿន 2.7GHz ដែលមាន RAM 8GB បាទ HDD អង្គផ្ទុកទិន្នន័យនឹងគឺរហូតដល់ទៅបាទ 1000G ឯណោះបាទអញ្ចឹងវាពិតជាពិសេសមែនទែនអ្នកដែលកត់កំពុងតែជាអ្នកកាត់ត design គូប្លង់លេង game បាទអាចធ្វើការជ្រើសរើសបាននៅកុំព្យូទ័រមួយនេះកុំព្យូទ័រនេះគឺមានអេក្រង់បាទ15.6 inch ដែលជាប្រភេទអេក្រង់ Full HD គឺ resolution គឺ Full HD ហើយសម្រាប់ប្រភេទពណ៌អានេះគឺវាបង្កប់មកជាមួយនឹងខីភ្លើងបាទហើយបាទ8លេខនៅខាងស្ដាំអញ្ចឹងវាផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់ធ្វើការប្រើប្រាស់បាទវារៀងក្រាស់បន្តិចប៉ុន្តែវាពិតជាផ្ដល់ភាពងាយស្រួលច្រើនសម្រាប់អ្នកដែលគាត់កំពុងតែស្វែងរកកុំព្យូទ័របាទដែលមានលក្ខណៈពិសេសអញ្ចឹងកាត់ត design គូប្លង់លេង gameបាទហ្នឹងវាគឺជាកុំព្យូទ័រសម្រាប់ធ្វើការប្រើប្រាស់បានរហូតដល់ទៅ24ម៉ោងបាទថ្មកាន់ហើយ speaker វិញពិតជាលឺខ្លាំងមែនទែនបាទបើសិនជាមានឱកាសបងប្អូនអាចធ្វើការមកតេស speaker វាលេងក៏បានដែរ speaker វាស្មើនឹង speaker ដែលយើងប្រើប្រាស់មួយបាទ speaker គឺល្អមែនទែនហើយរាល់ការចំណាយលុយដែលបងប្អូនទិញកុំព្យូទ័រមួយនេះបាទគឺយើងមានការថែមបាទដុំភ្លើង original ចំនួន1បាទហើយដុំភ្លើងនេះបងប្អូនមានលុយ30ដុល្លារដើរទិញបានផងបាទវាពិតជាបាទល្អមែនទែនសម្រាប់ការធ្វើការប្រើប្រាស់ហើយរាល់ការចំណាយលុយដែលបងប្អូនទិញកុំព្យូទ័រនេះគឺយើងមានការ warranty រហូតដល់ទៅ60ថ្ងៃមិនមែនមួយថ្ងៃពីរថ្ងៃទេគឺ60ថ្ងៃទាំង hardware ទាំង software ចង់ដឹងថាតើ promotion ពិសេសហ្នឹងតម្លៃប៉ុន្មានបាទតម្លៃប៉ុន្មានបានជានិយាយទៅលើបាទដុំភ្លើងរបស់ Time High អស់ទៅហើយប៉ុន្តែមិនទាន់បាននិយាយតម្លៃបាទតម្លៃស្ទើរតែមិនគួរឲ្យជឿបងប្អូនឮហើយស្ទើរតែមិនគួរឲ្យជឿតម្លៃរបស់វាត្រឹមតែ$399តែប៉ុណ្ណោះវាគឺជាតម្លៃមួយសម្រាប់កុំព្យូទ័រដែលមានបាទលក្ខណៈធម្មតាធម្មតាប៉ុន្តែពេលនេះ$399បងប្អូនអាចទិញបានកុំព្យូទ័រដែលមានលក្ខណៈបែបនេះត្រូវការ design ត្រូវការគូប្លង់លេង game ឬមួយក៏បាទធ្វើអីផ្សេងផ្សេងដែលបងប្អូនបាទកំពុងតែបម្រើការសប្តាហ៍នេះវាអាចជួយបងប្អូនបានបាទអញ្ចឹងបើសិនជាមានចំណល់តាក់ទងកុំព្យូទ័រមួយនេះអាចធ្វើការសាកសួរបានណាបាទខ្ញុំលេខទូរស័ព្ទក្រុមការងារនៅខាងលើបាទតាក់ទងមកខាងខ្ញុំរាល់ចំណល់ក្រុមការងារនឹងធ្វើការដោះស្រាយតិចទីតែម្ដងបាទអត់មែនឲ្យសល់សំបីតែមួយចម្រៀកទេបាទអរគុណច្រើនជួបគ្នានៅ promotion ថ្មីក្រោយបាទអរគុណច្រើន